របៀបវាយបងក្នុងអាប់សេសានឥឡូវយើងចូលឡើងឆាតនេះយើងឃើញបង្កើតបងនេះបងប្អូនបាទអញ្ចឹងយើងវាយឈ្មោះតំណែងរបស់យើងមកបាទយើងវាយមកឈ្មោះអីយើងវាយណាតម្លៃវាប្រហែលថា 50000 អញ្ចឹងយើងចង់បន្ថែមឲ្យទៀតយើងបូកមួយទៀតទៅបាទហើយវាយឈ្មោះវាមកតម្លៃឃើញទេបាទតមកទៀតយើងវាយឈ្មោះអតិថិជន អតិថិជនអ្នកទិញបាទតមកលេខទូរស័ព្ទគាត់បាទហើយឧទាហរណ៍វាអញ្ចឹងហើយអាស័យដ្ឋានរបស់គាត់វាអញ្ចឹងបាទថ្លៃដឹកជញ្ជូនវាបាទប្រហែល 3000 នេះឧទាហរណ៍ហើយអានេះយើងបញ្ចូល QR code បាទអូខេហើយយើងបញ្ចូល QR code ឧទាហរណ៍ថានេះជា QR code ចឹងណាបាទអញ្ចឹងយើងតម្រឹម QR code របស់យើងមកឃើញទេតមកហើយយើងចុចថតឃើញទេអញ្ចឹងឥឡូវយើងផ្ញើទៅអតិថិជនរបស់យើងចាំមើលយើងផ្ញើទៅយើងចុច add បាទឃើញទេវាពងទៅសារ Wi-Fi វានៅប្រហែលជា 30 ម៉ែត្រអញ្ចឹងវាខ្សោយអូខេបងប្អូនឥឡូវយើងផ្ញើទៅឃើញទេបាទគឺយើងបានបងដល់ស្រស់ស្អាតតែម្ដងហើយបងប្អូនចាំមើលខ្ញុំឲ្យមើលបងផ្សេងទៀតណាបងដែលយើងវាយបានត្រឹមត្រូវណាគឺវាស្អាតដូចជានៅទីនេះបាទឃើញទេបាទគឺបែបនេះបងប្អូនឃើញទេបាទគឺវាស្អាតបែបនេះតែម្ដងណាឲ្យតែយើងវាយត្រូវឃើញទេបាទគឺវាចាប់ទាំងព័ត៌មានអ្នកទិញអ្នកលក់ឲ្យអូតូតែម្ដងព័ត៌មានអ្នកទិញយើងវាយណាប៉ុន្តែព័ត៌មានខាងហាងគឺវាចាប់ឲ្យអូតូណាបាទនេះបងប្អូនឃើញទេចាំមើលខ្ញុំចូលទៅនេះបងប្អូនឃើញទេបាទព័ត៌មានអ្នកទិញអ្នកលក់អ្នកទិញបាទឃើញទេបាទគឺវាស្អាតតែម្ដងហើយដល់ពេលភ្ញៀវចង់បាញ់លុយមកយើងគាត់គ្រាន់តែ download គាត់គ្រាន់តែ save អានេះមក save ទាំងអស់ហ្នឹងទៅមិនមែន save តែ QR code ទេ save មួយស្លឹកហ្នឹងហ្មងបាទ save មួយស្លឹកហ្នឹងហ្មងចូលក្នុងទូរស័ព្ទរបស់គាត់ហើយគាត់ upload ចូលប្រអប់ QR code ធនាគាររបស់គាត់ទៅគឺបាញ់លុយមកយើងបានភ្លាមតែម្ដងអាហ្នឹងវាស្រួលអញ្ចឹងបាទអញ្ចឹងរបៀបចូលគឺចូលតាមឆាតនេះហើយយើងចូលទៅឆាតណាមួយទៅយើងចុចបង្កើតទៅណាបាទអាហ្នឹងតើយើងមានឆាតសិនបានយើងអាចប្រើប្រាស់មុខងារហ្នឹងបាទពីព្រោះពីមុនយើងមានដាក់នៅនេះប៉ុន្តែឥឡូវយើងអត់ដាក់នៅហ្នឹងទេកុំឲ្យវាញ៉ៃញ៉ាយ UI ហ្នឹងយើងដាក់តតែយើងត្រូវការឆាតយើងមានឆាតសិនចូល screen chat បានឃើញណាបាទអញ្ចឹងអានេះយើងតម្លាក់មកបាទឃើញទេយើងទាញអញ្ចឹងមកដល់ហ្នឹងតម្លាក់ហើយអានេះមុខងារដែលយើងជាអ្នកលក់យើងត្រូវការទទួលអីវ៉ាន់ភ្ញៀវកំងភ្ញៀវអីឬក៏យើងអាប់ដេតបាទគេហៅថា tracking ណាបាទ tracking ចរាចរណ៍តំណែងរបស់យើងតំណែងដែលយើងផ្ញើឲ្យភ្ញៀវនឹងដល់ណាហើយយើងអាចធ្វើការអាប់ដេតនៅទីនេះដើម្បីឲ្យភ្ញៀវមើលឃើញថាតំណែងរបស់គាត់ឥឡូវយើងខ្ចប់នៅយើងដាក់ផ្ញើនៅវាដល់ទីតាំងនៅបាទអាហ្នឹងអញ្ចឹង